រុស្ស៊ីនិងចិនបានធ្វើសម្ពាធរួមគ្នានៅសមុទ្រជប៉ុនវីដេអូពីក្រសួងការពារជាតិរុស្ស៊ីបានបង្ហាញថានាវាចម្បាំងដែលកំពុងធ្វើដំណើរនៅក្នុងសមុទ្រជប៉ុនកាលពីថ្ងៃប្រហស្សនៅមួយថ្ងៃបន្ទាប់ពីចិនបាននិយាយថាខ្លួនបានបញ្ជូននាវាកងទ័ពជើងទឹកដើម្បីត្រៀមខ្លួនធ្វើសម្ពាធរួមគ្នាសម្ពាធនេះមាននាវាជាង10គ្រឿងនិងយន្តហោះ30គ្រឿងរួមទាំងយន្តហោះទម្លាក់គ្រាប់បែកបានចូលរួមនៅក្នុងសម្ពាធនេះនេះបើយោងតាមទីភ្នាក់ងារសព្ទមានស៊ីនហូរបស់ចិនប្រទេសរុស្ស៊ីបានបញ្ជូនដោនឡូតថ្នោតអេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបប្រទេសរុស្ស៊ីបានបញ្ជូននាវាពិឃាតនិងកងនាវាចរប៉ាស៊ីហ្វិកដើម្បីចូលរួមនៅក្នុងសម្ពាធជាមួយចិនក្នុងរយៈពេល4ថ្ងៃដែលនឹងប្រព្រឹត្តរហូតដល់ថ្ងៃអាទិត្យតាមការគ្រោងទុកសម្ពាធនេះនឹងធ្វើឡើងដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងកងទ័ពជើងទឹកនៃប្រទេសទាំងពីរនិងថែរក្សាសន្តិភាពនិងស្ថិរភាពក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកសម្ពាធនេះត្រូវបានគេនិយាយថានឹងរួមបញ្ចូលសម្ពាធប្រយុទ្ធដោយប្រើនាវាចម្បាំងនិងសម្ពាធកំភ្លើងធំរួមក្រុមអ្នកសង្កេតការណ៍បាននិយាយថាសម្ពាធកងទ័ពជើងទឹករួមគ្នានៅសមុទ្រជប៉ុននេះទំនងជាមានគោលបំណងរក្សាសហរដ្ឋអាមេរិកនិងជប៉ុនក្នុងការត្រួតពិនិត្យ